អាដល់កូនចៅមកកន្លែងលោកតាគង្គាណាអាលើថាបានធូរណាអាបានសោចទឹកមកមួយថ្ងៃណាបាទបានធូរមែនតើណានៅព្រៃឈើយើងឯណាស្រុកព្រៃឈើយើងណាអាអាតាប្រមាណមើលកូនចៅមានត្រូវអំពើអំពាន់គេអាចអំពើចាមបាទអានមោតស្សៈភគវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតរតោសម្មាសម្ពុទ្ធស្សៈចិត្តតាំងកំពីរាំង និព្វានងបាបកាំងវិសយៈសុធម្មអស្វាហយៈចៈខមន្តៈបតិយ៉ាងស្រិយ៉ាងបញ្ញាតទាំងអវតិវតិត្រីមេសន្តិទុរិយ៉ាងបេតរិយ៉ាងបេអរហង្គកັບជីវតបច្ចាំងចកវលាំងតវិតោរេមៈទិមចេញបកចាត់ទិមចេញបកចាត់ចាត់បាព្រីមចាយបាដេញបាឡាបក្រៅបាតងទូស្មាកលាសាច់ក្រាច់អឹងនៅអើយគុំរងចរណៃចេញទៅឆេះទាំងតូចឆេះទាំងធំឆេះទាំងមេព្រីតូចមេព្រីធំបាទបងទូស្មាកលាសាច់នៅគុំរងចរណៃចេញទៅសពទុកសពសោកសពរោគសពភ័យសពជំងឺក្រាច់គ្រកតោសមន្តោវិមុតតោចៈទវាំងពវៈបាទណាស់ទៅទុកនោះអង្គុយនោះបាទ ហើយឡែកមួយលើកិច្ចការសារធ្វើនេះថ្ងៃអាទិត្យទី14ឧសភាណាថ្ងៃអាទិត្យថ្ងៃថ្ងៃសិលហើយមានតាសើចទឹកដល់កូនចៅជាពិសេសកូនចៅមានបញ្ហាបាក់បែកក្រុមឧស្សាហ៍អំពើបំពាន់អីបើអាចតាក់ទងលោកតាណា096 9គុត22 6.4 0 7 7 45 9 5គុតសូមអនុមោទនាបាទស្រមតាគង្គាលោកគ្រូឆាន់ភ្លើងឆាន់បាយកែវតានៅតែមើលរាល់ថ្ងៃដែរបាទប្រហែលថ្ងៃមុនធ្វើបុណ្យតឡើងតប ថ្វាយអស់ទស្សបរមីវត្ថុស័ក្តិសិទ្ធិសូមពរជ័យបានសុខបានចម្រើនទាំងកូនចៅទាំងខ្ញុំកណា